Thank you.
tăng pi riêng khi mua dương bắt chè dương chua được bổ bắt bút bắt bơ kim mơ nghề nâng đặt thì không phải chua được bổ nếu chua đặt thì không phải đòi đây bây giờ còn lao lên bơi ta excuse me hay cái sao đồ ăn ở cái thang cái mà cái sao ta kiss you why cái thang gì ở trong sông cái thang đó thì cái mắc cái bệnh mà là này còn ta pi riêng tới dương bắt đây là common sense sốt phép bây giờ cháy ở miền nông niệm về cồn mai dương dương ngô biến hay bởi dương chị đá mo dương trong của tôi tập bây giờ dương mình không mình sang sốt phép bây giờ cháy ấy còn mấy cồn mai dương thì chân sẽ đo sốt phép thì chân lại không nổi cho một cái áo dương thon một chiếc và dương liên lên ta sao thì dương đấy và nó kiểu thì rút của môn thì chỉ vết ở bên cục trường trường và bên tay của bạn kia kia không chỉ vết trong cái tha nhưng lọc trong cạnh riêng với tình hình với tình hình trong lọc thì trong tất cả lời sổ kế mình bị chậm không chết đó, xua xài đó lắm mà chất mình lời sổ kế chậm thôi từ khi khu nó chả đó ấy không có không chỉ nào mình cũng tới cái này vì bỏ bạc trang bên là hai dương riêng tâu dương riêng trang bởi bố mình thế lẹ thế lẹ thế lẹ dương thơ mấy cả bởi thế lẹ nhưng mình toàn kể nên cho bơ gửi lên thằng bố cho năm tiên bút thế lẹ nó có hầm hổng trọt là cho nơi high school vì số bây giờ bên cho thế lẹ thơ mấy cả mình chọc hay là hốt đọc cái probation mình chân dương là thấy em tay tên sọc với người ta ổ chả cô nụ ngay chứ dương mau với mục đồng xôi còn tay dương không xả lá dương trong tầm bọc mạng dương đứa ở đây chùa của bạn là tệ thấy giờ dương khó mà tụi nó miếng ban máu ọc lưới đó ọc lưới riêng mình toàn kế vì sao ọc chết à nó cứ với tình yêu à với tình yêu vô chết cái dương ọc lưới mà bê riêng nó dương sọc kế cái chua dương mà mà ta cái mẹ chua dương rồi kia rồi thế thì chờ mai ở cái chui còn ta cái mà riêng lẽ nhưng mà riêng mình lại ai chạy làm việc buồn đỏ trên cái thế này và về riêng bắt lôi trái cái cá bụi khái nhưng mà bên lôi bọc được kỳ cho các bay hài hay sau khi đã bó cái đây chân chân ấy cho biết bê là hốt chúng ta những nhóm á mùi à tích bắt trên việc đẹp thì mà bắt trên việc đẹp là sao ấy là chạy cái chạy xào rồi cho mình xin thấy không liên quan bên mà ông bên đây nhắn chân chân tổ tình như nhắn của mình chẳng ấy ông mình tên này được gọi thành quả thực cùng chân trên báo đi chạy sào này hay ta từ lũ từ tình bạn màu ấy việc từ co thành quả thực cùng hay đa và đá dương cô là cái đó hà chân nó dương bằng plastic form phù dương sổ plastic form hay dương vậy ta dương hổ ấy còn lấy nhá cả năm thôi có phải dương chu chân là vì lần nghe sai lần nghe mà hai bên tình này rồi bên chân tới như mẹ làm ra chỉ một ông mà sai bên tình chẳng anh chỉ cho các bị sao đọc bên mau chặt ọt lên sao cái chắc mà hộp ọt miên lôi ọt chai chẳng dùng diệm khi cho nó sưu uôn bọn mình nương dương để thành cho lo cắt còn ta chắc vẫn là đi sân cô nạc cỏ chân bò tên từ nơi tất đây kê à cái đánh vay để hai dương mình chân chết kê có cái công nghiệp đa tôi riêng rõ ngay cái cục bình đa đo một rõ ngay cái rốt này bởi vì một rốt cái mơ sẽ nó khơi buồn năng ọt hắn nó trong lo ngày hay những tập đẹp đang là kì của nó bây giờ có thể học rất nguyên nhân và anh mai dẫn tiếp chớn đây rồi cũng chuẩn bị bên mai hay bây giờ xua tay đọc nhẽ walk lên trong ao hay và khi mình vay play chơi mới những gì thế của quân thì chậm rồi và tay như ở trong rừng như cô nãy có từng nơi dọc kê mà đông việt tích việt thao đẹp sở đấy rồi hoặc thì chua ao như thế này chẳng nhóm nơi dọc ẩm rích cứ ta ao thật ta tự nhiên cứ đang tập nhân bài nhà này thường mấy kích mà cơm mà bạn và mình ta đánh vay mà hắn mình tạm tôi với tạm nhưng chọn high school mà ai tập về cho đi về đi muối biết là đóng tha dương đây tập này ai quay muối sọt chứ mà phay sang sọt sọt nữa nhưng quay về đá hơi lớn sọt khai lạc bên đây bay đây được băng hiền nhau quay là hô đó mong pi mong bay lưỡi nâng tinh chạm tiếp và nó bôi sọt nó là giờ sọt kế cho quên này ai này ai chúng ta phải chụp tọt lưu như thế vì mà ha sai ai cào sọt tập rèn điện đó sọt tập rèn đó là phải nó nâng khăn mà nó nâng người đâu luôn như thế đó chẳng bởi giờ như thế ta vì ở sâu đôi kia như thế thì chẳng mọc khi mà lấy chụp chơi đi vì mà ha với người liên này mà chẳng chụp buộc nhau à lúc kia thì đó hết cho bọn chồng là coi cô nhung đăng tê hay còn không chọn cô nhung riêng bè tay hay còn chọn cái lo cắt lên cái con này thì bố nhông trò bị à tẹt lên mỗi ta tẹt nhông
គេនឹងមានឡានយើងធ្វើតែក្រោយខ្ញុំដើរដើរទៅដល់បញ្ចោចាស់ខ្ញុំទៅដល់ចាស់ហូបខ្ញុំដើរកន្លះម៉ោងដូចជំនាន់ខ្មែរថ្នាក់ក្នុងកន្លែងនេះដល់2ម៉ោងចាប់ដើរបានតែទទួលមិញគេបាយជាងមុនបាទអញ្ចឹងគេដើរពីនេះទៅដល់ផ្ទះខ្ញុំកន្លះម៉ោងដើរប្រើយំប្រើគ្នាអញ្ចឹងទៅពេលទៅដល់នោះភ្លេចយល់សៅចូលចូលសែយំមកបាទហើយរកអីខ្មាស់ហើយអានោះជីវិតយើងឆ្លងកាត់ចឹងច្រើនហើយគាត់ incident ឬ hat phone មួយរាប់ពាន់ hat phone ដែលឆ្លងកាត់ជីវិតរបស់ខ្ញុំអញ្ចឹងមានរឿងច្រើនណាស់ហើយទៅពេលមកស្រុកខ្មែរអានោះរឿងមួយសារមួយទៀតហ្នឹងហើយមានថាខ្ញុំមហាគេសែងធ្វើបានជីកទៅចាក់អស់20000ជីកមកអស់20000ទៅបញ្ញាសាថ្ងៃណាក៏អស់24000ដែរបាទបលីនឹងចាំមកជុំទៅបានក្នុងរត់ណាជុំទៅណាបាទបាទហើយមិនដឹងប្រាប់ដល់ណាគេនៅម្នាក់ឯងស្រុកខ្មែរមកដំបងខ្មែរប្រជាណាគេមិនស្គាល់អញ្ចឹងមានអរថាវេទនាហើយដល់ពេលអញ្ចឹងទៅអន្តោវិញមករយកក្លុកខ្ញុំរងថ្ងៃហើយយើងវាពិបាកហើយអត់ស្គាល់ប្រព័ន្ធស្រុកខ្មែរទៅនាំមកស្ងប់ហ្នឹងគឺថាសែងវេទនាជួនអ្នកបូតូដុសប្រចាំថ្ងៃមួយដុសឲ្យដុសឲ្យស្រួលដើម្បីតែថាឲ្យស្គាល់បរិញ្ញាខ្មែរអាចចិនត្រៃនឹងមិនទិញច្រំចេះនៃត្រាហ្នឹងមិនទិញច្រំចេះមិនទិញចូលទិញណាអូនវាភ័យឬផងទិញចាំបាក់ម៉ូតូអស់មកជាហៀងទៅបាទដួលទៅទៅខ្ញុំថាអស់ហើយមកយកហើយបន្តាខ្ញុំមកជាប់នៅលើនេះទៀតតែទៅចិត្តមួយឆ្នាំដល់ពេលហាយចុះការហោឲ្យគេនៅមុខស្នាក់យ៉ាងណាហៀបោះមិនដែលហ៊ានបង្ហាញឧបធនគេវិញចាំបាទវាឆ្លងកាត់ច្រើនដែរប៉ុន្តែឆ្លងកាត់ជាងគេគឺថាដីសុខម៉ែដីសវណ្ណភូមិដាក់គេដោះដែរប៉ុន្តែបើយើងអត់គួយមើលទេគលាសៀលហោកណ្ដាលកាត់ហោមានអ្នកកាត់មានអ្នកកាត់ឬមានអ្នកកាយដីមានអ្នកដេចត្រួយគឺថាច្រើនសុខគេតដាក់ដោះឲ្យឬដោះឲ្យយើងអត់ទេយើងអង្គុយមើលយើងអង្គុយខំយើងអង្គុយប្រយ័ត្នទៅ24ម៉ោងពូបានចាក់ទេមានអាចបច្ច័យជុំមួយមកច្រើនណាចាំតែធ្វើម៉េចឲ្យវារមកបាទដល់ពេលអញ្ចឹងយើងមហាសែនវេទនាជួនកាលយើងអង្គុយបោកបានអញ្ចឹងអង្គុយយំមកបាទប្រថាយើងមកវាមិនដឹងខាងណាមកខ្លះវាច្រើនច្រើនតែចាំចាំអอฟហ្វិសអង្គសួងណាវាច្រើនហើយដល់ពេលអញ្ចឹងខ្ញុំមានរដ្ឋាជីវិតសុខស្មៃយើងបើសិនជោគជ័យណាដល់តែហ៊ានអង្គុយវេទនាដែរហ៊ានអង្គុយយំដែរហ៊ានបោកខ្លួនសោកស្ដាយនេះបាទសោកស្ដាយថាបានជន់ទឹកដីខ្មែរហើយខ្ញុំពេកទៅវិញមិនបានពោះអាយុប៉ុណ្្នឹងហើយយើងបោចចាក់អស់ពេលវេលាទៅវិញខ្មាស់គេចាញ់ទៀតគេពោះពេកស្ម័គ្រចិត្តនេះមួយគេហៅពេកបាត់បាយស៊ីបាទពួកយើងរៀនហ្នឹងគឺប្រហែលជា 3% លើលោកនេះគេហៅពេកស្ម័គ្រចិត្តហើយខ្ញុំហ្នឹងវាបខ្មែរគេថាចរៃអីរៀនអីរៀនពេកស្ម័គ្រចិត្តបាទចេញមកវិញគឺដើរតាមអង្គការទេហើយមួយខែក៏ច្រើនហើយគេហាមអត់មានឡានហាមអត់មានម៉ូតូហាមអត់មានអីទេព្រោះអាហ្នឹងគេ350 400អស់ហើយមួយខែតែដល់ពេលអញ្ចឹងជីវិតខ្លួននៅអញ្ចឹងវាវិជ្ជាអញ្ចឹងចំពោះខ្ញុំដល់ពេលដើមឈើថ្ងៃណាក៏គេអាចថ្ងៃណាគេចង់សុំចង់ត្រួយសុំរែកការពារត្រង់បានធំខ្លាចគេកាត់ម្ដងការពារត្រង់បានធំតិចខ្លាចគេកាត់មេម្ដងការពារធំតិចចេញប្រឡូកខ្លាចគេដេញប្រឡូកនោះទៀតអាផ្លែទុយទុយដោះបែកបេសាខាមានផ្លែគេមកសុំផ្លែទៀតដោះធំមិនតែមានផ្លែបេសាមានអ្នកគុំមកសុំជោគម្ដងសុំផ្លែញ៉ាំម្ដងឡើងយើងបេះហែនេះនៅស្រុកខ្មែរយើងនៅអូស៊ីមួយមួយទាំងអស់ហ្នឹងហើយចាំតំណងពីដាំដល់ទូចគ្រាប់គ្រាប់ទៅធំចឹងណាមួយឆ្លងកាត់អាហ្នឹងវាបាក់ឆ្នាំចឹងក្រុមមួយនឹងវាបាក់ឆ្នាំឆ្លងកាត់ហ្នឹងឯងហើយបាក់មួយចិត្តតូចមួយអត់ខ្លាហានហើយមួយខ្លាចហើយមួយចិត្តទន់ណាហើយភ័យហ្នឹងដូចមិត្តភក្តិខ្ញុំមួយចំនួនដែលថាខ្ញុំស្គាល់ណាយំហើយជេរបរាជិតាសាប្រសាខ្សែគុណសពោសម្បត្តិគាកដោលឫសីតិចបាទអងៃបបបដិសរ័យបបបដិសរ័យគឺអាឡៃនឹងឯងអញ្ចឹងអ្នកអូស៊ីមួយចំនួនដែលគ្នាអូស៊ីទៅមុខដែលគ្នាបោកខ្លួនបាត់ចោលហើយធ្វើចំណេញនេះគឺអាឡៃនឹងហើយអានោះអត់មានអាហេតុនិយាយអត់មានអីថាហើយអត់មានអាហេតុមួយមួយព្រោះអត់ផ្លូវគឺផ្លូវតែមួយតែគាត់មិនឆ្លងតែទៀតតែលោកឯងគាត់ដាក់ឆ្នាំក្រោយទៅផ្លូវនឹងគេកាយជ្រះទៅទៅអាកាដាអាកដោគេចាក់ឆ្នាំទៅជុំងាប់អស់ទៅជុំពីដំណឹងតែឥឡូវកដោនោះវានៅមានកាដាឬមានបាទតកៅនឹងមានគាត់ថាវាមានវាលួចចេញពេកយកអីយ៉ាងទៅបាទប៉ុន្តែគួរឯងគាត់នឹងឈរហ្នឹងឯង
chắc mỗi chồng chồng chết tiền vốn ăn hời tì mỗi cùng khai tì bí cùng thầy tì bấy có làm cái bài cho nên lời thôi mấy các bạn thì chọn toàn toàn chọn cái chọn mà chúng mình hay cùng sai ta sai đó bắt sai người ta cái cỏ là chân cùng sai chào mừng cho bạn đó តែតែគេថាគឺបង្ហាញខ្លឹមសារវិទ្យុអមតែអញ្ចឹងតែពីយោធំមែនតែបងប្អូនបងប្អូនម្ចាស់នឹងបានគូជាផ្នែកបងប្អូនបានដែលហើយវិសតសង្ខេបពីពិតនៅក្នុងដំណើរជីវិតហើយតែមានសំណួរផ្នែក4 5ទៀតតែមិនបានលើកទេដោយសារតែសំណួរដដែលជារដែលអញ្ចឹងវាធ្វើសួរឲ្យខ្លាំងនេះបងប្អូនថាឲ្យមកខ្ញុំនឹងសូមគោរពចាឧត្តមមេធាវីគោរពដូចជាប្រធានអន្តរការគ្រប់ប្រអងដូចជាអង្គការសាធារណៈនេះចាសម្រាប់សំណួរនេះខ្ញុំសូមសួរទៅលោកចាអ៊ីនសុធិរៈចាដែលបានតាមពីវិទ្យុនៅម្លាយចារំលែកថ្ងៃនេះនឹងខ្ញុំបានស្ដាប់តនពីជីវប្រវត្តិរបស់ចាលោកកិត្តិយុគឺថ្ងៃគូចប់ច្រើនប៉ុន្តែគឺថាមកដល់ថ្ងៃនេះលោកកិត្តិយុមាន12ក្រុមហ៊ុននៅក្នុងដៃហើយងាររបស់លោកកញ្ញាក៏ដូចជាអង្គការដែរប៉ុន្តែគឺទៅជាមិនបង្ហាញទេចា៎ហើយបើតាមនេះខ្ញុំដឹងគឺថាលោកអង្គការគឺបានជួយសង្គមនេះគឺច្រើនមែនតើចា៎តាមរយៈការងារមនុស្សធម៌ផ្សេងផ្សេងប៉ុន្តែបើតាមទៅគឺលក្ខមុខចា៎ជាងខ្ញុំសូមសួរទៅលោកអាដាមលោកអង្គការថាតើចំណុចពិសេសអ្វីផ្ទាល់ខ្លួនរបស់លោកអង្គការដែលធ្វើឲ្យលោកអង្គការមានសក្ដិថ្ងៃនេះចា៎ចែករំលែកមកអង្គការសាសនាក៏ដូចជាចំណុចពិសេសការដែល lifestyle ណាចា៎ព្រោះថាផ្លាជាអង្គការម្ដងសប្ដាហ៍មិនមែនមិនអាចធ្វើបានទេហើយហាក់ដូចជាក្របពេចមួយដែលចាំមកលើនៅក្នុងកម្ពុជាយើងព្រោះលោកអង្គការបានជួយសង្គមច្រើនដោយផ្នែកគុណធម៌ចា៎អញ្ចឹងខ្ញុំសូមសូមសួរទៅការចែករំលែករបស់លោកអង្គការហើយមួយទៀតសូមភ្ជាប់ចំណុចនេះចង់សួរថាតើទៅចាក់ខោវិស័យទៅថ្ងៃអនាគតថាលោកអង្គការអាចថាជួយបណ្ដុះទៅលើយុវជនរបស់យើងឲ្យគាត់អាចថាជាមីគីមួយដែលជួយបណ្ដុះទៅលើយុវជនឲ្យមានភាពក្លាហានដូចជាពលរដ្ឋសមត្ថភាពចាក់ទៅថ្ងៃមុខបន្តទៀតដូចជាឱកាសការងារចាស់គាត់ទីមួយគឺថាមានអង្គការគុណលីនឹងដែរបើនិយាយជាការពិតទៅអត់មាននេះឈ្មោះអង្គការនេះអត់មានទេគឺគេហៅថាលោកពូលោកចាំមន្ត្រីក៏ហៅចឹងលោកពូហៅបងហៅមានក្មួយមកនៅងារថ្ងៃមុនទៅសៀមរាបទៅជួយការងារវិទ្យុនៅសៀមរាបអង្គពិនសែនលោកឈឺគេជឿសតីរបស់អើជឿនឹងផ្សាយដូចជាមិនលើគេតវ៉ាច្រើនក្នុងកណ្ដាលជួយខ្លះទៅអីខ្លះទៅតែការងារទៅទៀតមានមិនចំទុនបាក់ស្នាមតាជាតិមានអីយ៉ាងហោហែក៏សម្រាប់ពេលអង្គពិធីជាពិសេសក្នុងអង្គពិធីពុទ្ធសាសនាប្រសងពាក្យច្រើនហៅខ្ញុំកាលណានេះហៅបាសក់បាសក់អ៊ីនស្ពីរ៉ាហ្នឹងទៅឯកញោមតំណាងទទួលតាមហ្នឹងទៅអញ្ចឹងអង្គញាហើយនឹងឯអាដាមអត់មានទេអញ្ចឹងកុំឲ្យមានច្រឡំទេណាហើយទី2សំណួរសួរថាដូចជាលក្ខមុខហើយចេះតែជួយទៅលក្ខមុខខ្ញុំតំណាងហើយបើខ្ញុំឆ្លើយខ្ញុំថាខ្ញុំអត់មានលក្ខមុខលក្ខអីទេប៉ុន្តែផ្ទុយទៅវិញចេះទេផ្ទុយទៅវិញត្រង់ថាបើមើលតាមអ្វីដែលបានរៀនសូត្រតាមបែបពុទ្ធសាសនារៀនតាមអរិយសច្ច4យើងត្រូវរៀនកំណត់អំពីបញ្ហាក្នុងសង្គមដែលយើងហៅថាទុក្ខសច្ចមានន័យថាគួយមួយអាចរៀនទុក្ខសច្ចគឺនៅក្នុងសង្គមនេះមានបញ្ហាអីខ្លះឥឡូវខ្ញុំនិយាយរកទូទៅច្បាប់ដោយគេច្រើនគ្រប់តសាគមមិនដឹងតោះយ៉ាងម៉េចជំនឿរៀបក្បាលច្រើនរោគទុពេទ្យដែលល្អហើយមើលមិនទាន់គ្រប់មានទុពេទ្យហើយថាហើយប
ញ្ហាតំណែងជាឡានថ្លៃយើងផលិតទៅវាមិនសូវបានថ្លៃឬក៏បញ្ហាឯកឆាណាក្នុងសង្គមហ្នឹងវាជាទុក្ខសច្ចៈមួយមានសមុទ្រយៈទីច្រើនមិនដឹងរឿងទេដូចជាថាបញ្ហាមួយហ្នឹងវាមានមូលហេតុជាច្រើនណាស់អពុកមួយវារៀនទៀតរៀននៃរោគសច្ចៈហើយនិងមគ្គសច្ចៈដែលមាន8នឹងឯងបើតាមទំហំនៃបញ្ហានៅក្នុងសង្គមពួកខ្ញុំកាត់ណាយបានមិនបានទៅសិក្សាគេហៅថាមានមុខវិជ្ជាមួយខាង global issue មានន័យថាគេសិក្សាទៅពីបញ្ហារបស់ពិភពលោកវិញទៀតច្រើនតែខ្ញុំកណានេះចូលចិត្តទៅសិក្សាអំពីបញ្ហាអ្នកភូមិអ្នកស្រុកជាពិសេសប្រជាជនកម្ពុជាយើងណាតាមរយៈអរិយសច្ចៈហ្នឹងតាមរយៈទុក្ខសច្ចៈសមុទ័យនិរោធៈនិងមគ្គនេះឃើញថាបញ្ហាទាំងអស់នេះគឺមានច្រើនមែនតើហើយអ្វីដែលខ្ញុំកាប់ណែចូលរួមមួយថ្ងៃនេះឆ្លើយនឹងសំណួរហ្នឹងគឺមិនបានច្រើនទេអ្វីបើតើប្រហែលជាមើលមកឃើញច្រើនប៉ុន្តែខ្ញុំក៏សូមឆ្លៀតឱកាសអរគុណសហការីទាំងអស់មានលោកទូចគំស្រៀងបងលន់ថោលោកតងធម្មទិដ្ឋិនេះទាំងតាបងសិនគុំឲ្យទាំងអស់ហើយមានសហការីច្រើនទៀតគ្រប់តែកន្លែងហ្នឹងធ្វើកិច្ចការទាំងអស់ហ្នឹងទាំង12ក្រុមមុនហើយមានមូលនិធិមួយទៀតជាប្រធានសមាគមអ្នកវិនិយោគកម្ពុជាជប៉ុនទៀតនៅតែគិតថាខ្លួនឯងនឹងចូលរួមមិនបានច្រើនហើយក៏មិនហែនតែគិតថាមិនចេញមុខមិនចេញមាត់ទេគឺថាធ្វើនឹងមិនបានច្រើនទេហើយក៏សូមអរគុណដល់បងប្អូនគ្រួសារថាគ្នាពូប៉ុណ្ណឹងហើយសហការីប៉ុណ្ណឹងដើម្បីឆ្លើយតបទៅនឹងបញ្ហាដែលមានរាល់ថ្ងៃនេះបើក្មួយក្មួយមិនបង្កបញ្ហាថែមកុំងងនេះបង្កបញ្ហាថែមគឺថាបញ្ហាដែលមានស្រាប់ហ្នឹងណាក៏មិនទេដែរហើយត្រូវដោះស្រាយយូរណាស់ដូច្នេះសូមពៀននេះកុំឲ្យក្មួយក្មួយបង្កបញ្ហាថែមនាំគ្នាធ្វើតែអំពើល្អដោយការទូលមានបដៅរបស់ពុទ្ធទាំងថាមួយថ្ងៃមួយថ្ងៃគិតតែកូនធ្វើអំពើបាបក៏មួយថ្ងៃមួយថ្ងៃធ្វើតែអំពើល្អហើយទី3មួយថ្ងៃមួយថ្ងៃត្រូវតែធ្វើស្អីស្អីទាំងអស់ដែលចិត្តជ្រះថ្លាទៅប្រកាន់អញ្ចឹងរាល់ថ្ងៃរាល់វិនាទីកុំឲ្យទៅជាបន្ទុករបស់សង្គមទៅជាបន្ទុករបស់គ្រួសារហើយមនុស្ស420នាក់100 1000នាក់នេះគឺមិនអាចទៅដោះស្រាយបញ្ហាទាំងមូលនឹងបានទេអញ្ចឹងសូមថាយើងជួយទាំងអស់គ្នាម្ដាយម្ជើងម្នាក់ទៅទស្សនវិស័យទៅមុខដូចជាបើបង្កើតក្រុមហ៊ុនបានបង្កើតទៀត12ហ្នឹងអត់គ្រប់ទេតែស្រុកខ្មែរវត្តមិនក៏4000វត្តនឹងដំណើរសូមខ្សឹបខ្សឹបមែននិយាយតែគាត់នៅក្រុមហ៊ុនប្រសង6000ក្រុមហ៊ុនមិនមែនពី10ក្រុមហ្នឹង6000ក្រុមហ្នឹងមិនតិចណាហើយសមាជិក60000 45000 60000បងប្អូនបងប្អូនសកម្មទៀតណាប្រែកន្លែងអត់សកម្មសកម្មសមាជិកដល់14លានសមាជិកដូច្នេះហើយមានកាន់នេះទៅជួយច្រើនណាស់ដែលពុទ្ធចក្រនិងអាចក្រហ្នឹងអញ្ចឹងបើយើងងំគ្នាធ្វើហោហាយអញ្ចឹងទៅហើយក្រុមហ្នឹងអាចបង្កើតទៅទៀតគឺបង្កើតក្នុងគោលបំណងតែបានបញ្ជាក់ពីខាងដើមហ្នឹងកន្លែងហ្នឹងសូមបញ្ជាក់តិចដែរអរថ្ងៃហ្នឹងមានក្រុមហ៊ុន4តេតងកសិកម្មគឺអត់មានសហការដែលមានសារជាតិគីមីដែលស្គាល់ថាសហគមន៍ស្លីរៀងខ្មែរហ្នឹងគឺទាំងអស់ហ្នឹងវាឆ្លើយតបទៅនឹងសុខភាពអរគុណនេះខំទៅសហការមួយជប៉ុនសង្គមគៀបវិយោមួយមកធ្វើសូមអរគុណចោតដល់សេអាគៀបមួយដេញមួយចោតឥឡូវទៅសង្គមលំនៅឋានរាយកបាដែលមានចំនួនតប6អាគៀមកគៀអាគៀ21ជាន់ហ្នឹងវិនិយោគ70លានហ្នឹងគឺគ្មានអីចង់ឆ្លើយតបទៅនឹងស្អីសុបាយដែលមានចម្រោអបាសបាយសណ្ឋសណ្ឋសបាយអញ្ចឹងរស់ស៊ីនៅក្នុងទៅរង្វង់ប៉ុណ្ណឹងហើយដើម្បីចូលរួមឆ្លើយតបប៉ុន្តែសួរថាអ្នកខ្វះលំនៅឋានម៉ាអ្នកខ្លួនមួយតើដឹងមែនទេ
អ្នកខ្វះលំនៅឋានប្រហែលអ្នកនិយាយឲ្យឃើញថាអ្នកកំពុងជួលផ្ទះគេនៅអត់មានផ្ទះខ្លួនឯងប្រហែលអ្នកហ្នឹងអ្នកដែលរស់នៅតាមមាត់លូទឹកស្អុយហើយគ្មានកម្មសិទ្ធិប្រហែលអ្នកអ្នករស់នៅឯផ្លូវរៀបលើងដល់ផ្លូវជាតិដោយដែលថ្ងៃក្រោយទៅគេបង្រៀនសំស្មារតីអស់ដីអលីប្រហែលអ្នកនោះគឺជាបញ្ហាលំនៅឋានមួយមួយត្រូវតែចូលរួមដោះស្រាយមិនតែសង2960យូនីតតែពូកំពុងសង់ឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋខ្មែរទាំងមូលនោះទេអត់ទេតើមួយមួយគេថាបើខ្ញុំជាវិស្វករស្ថាបត្យករខ្ញុំជួយសង់100យូនីតលក់តម្លៃសមរម្យឲ្យអ្នកដែលគ្នាគ្មានលុយច្រើនទៅទិញតែមានប្រាក់ខែ4500អាចទិញបានបើគួយគួយគិតថាខ្ញុំជាអ្នកធ្វើចំណីអាហារលក់ខ្ញុំលក់ចំណីអាហារដែលគ្មានសារជាតិគីមីស្លៀកសម្លៀកបំពាក់ខ្មែរម្ហូបអាហារមានរសជាតិឆ្ងាញ់មិនខ្លាញ់ខ្លាយប្រកបជាម្ហូបខ្មែរគេស្គាល់ថានឹងរបស់ខ្មែរជួយលើកតម្កើងវប្បធម៌ជាតិអញ្ចឹងបញ្ហាវានៅតែម្ដងខ្លួនហ្នឹងហើយទោះតែយើងនាំតែធ្វើនិយាយរួមទៅគូអាចថាឆ្លើយមួយបែបទៀតថានាំធ្វើតិចតិចបណ្ដែងសង្ឃឹមលើក្មួយក្មួយទាំងអស់ហ្នឹងបើយ៉ាងហោចណាស់ក្មួយក្មួយបានមកស្ដាប់ហ្នឹងសូមនិយាយលើថា 100% នាំគេធ្វើទៅសាលាលោកអញ្ញាគុណមេលេងមានកូនសិស្ស20000អ្នក12000អ្នកគ្រូ6700មានន័យថាផ្ដល់ការងារឲ្យមនុស្ស6700អ្នកផ្ដល់ចំណេះឲ្យកូនខ្មែរ12000អ្នក12000អ្នកហ្នឹងគ្រប់ឲ្យអស់ផែនទឹកបញ្ញាសាស្ត្រមួយទៀតឲ្យគ្រប់អស់នៅពេលដែលគួយគួយចង់បានចំណេះវិជ្ជាមួយដែលពិតប្រកបច្បាស់លាស់អាចយកទៅប្រើក្នុងជីវិតបានប្រកបដោយអត្តន័យជោគជ័យដូចថ្ងៃនេះចឹងតើសាលាមួយមួយផ្ដល់ស្អីខ្លះទៅឲ្យគួយគួយហើយគ្រប់ហើយនៅចំណុចនេះមានរឿងច្រើនណាស់គួយគួយអាចនឹងអានសៀវភៅខកខ្ញុំឃើញរងឯងសៀវភៅច្រើនណាស់ប៉ុន្តែអានខកសាលាច្រើនណាស់ធ្វើរៀនខកពីព្រោះការដែលយើងរៀនការដែលយើងអានការដែលយើងស្ដាប់យានវានឹងផ្ដល់នៅទិដ្ឋិឲ្យយើងហើយវាមិនមែនជាសមាធិទេវាទៅជាមជ្ឈមណ្ឌលវិញវាមិនផ្ដល់នៅទស្សនៈត្រឹមត្រូវទេវាទៅជាផ្ដល់ទស្សនៈមិនត្រឹមត្រូវការណាទស្សនៈមិនត្រឹមត្រូវឈប់និយាយពីរឿងសមាសង្កបសមាវិចារឯងបាត់និយាយឯងតែការណាសមាធិទេមួយខុសហើយមិនទៅជាទិដ្ឋិមួយត្រូវហ่ะសំទោសមិនមានទិដ្ឋិមួយត្រូវហើយតែថែនេះបានមកពីព័ត៌មានសពគ្រប់ទាំងអស់ហើយយើងបានពី Facebook ក៏ខកយើងបានពី YouTube ក៏ខកយើងបានពីពួកម៉ាក់ក៏ខកយើងអានសៀវភៅមិនត្រឹមត្រូវទៀតតែថែទាំងអស់ហ្នឹងការសម្រេចចិត្តរបស់យើងហ្នឹងទស្សនៈរបស់យើងហ្នឹងមិនបាច់ទៅគិតដល់សង្កបវិជាសមាវិជាមានអត្ថន័យគឺវាខកតាំងពីដើមទីតែម្ដងដូច្នេះគ្មានអនាគតអីល្អទេសូមយកព័ត៌មានដែលល្អល្អត្រឹមត្រូវមកដាក់ខ្លួនហើយមានយន្តការច្រើនណាស់ដើម្បីឲ្យយើងជួយឲ្យមួយមួយបានជោគជ័យដូចជាសំណួរមុនហ្នឹងឆ្លងទៅថាធ្វើម៉េចឲ្យមានទុកចិត្តខ្លួនឯងទុកចិត្តអ្នកដទៃវាទុកចិត្តដូចជានៅក្នុងត្រៃកោធរត្រូវមានខន្តីសច្ចៈកតញ្ញូទាំង3ហ្នឹងសំខាន់ណាស់ខ្ញុំធ្លាប់បកស្រាយនៅតែអង្គវិញសិរីវុឌ្ឍម្ដងបើអត់មាន3ហ្នឹងទេមិនបាច់ទៅរកសិទ្ធិការទាំងអស់គឺជា social capital មួយដែលត្រូវតែមានក្នុងខ្លួនយើងមិនមែនជា social resource ណាគឺជា social capital មានន័យថាជាទុនដែលយើងដាក់ទៅវារីកមិនមែនជារបស់ដែលយើងប្រើទៅអស់ដូច្នេះយើងត្រូវគិតអានឹងមែនតើលើកទឹកចិត្តឲ្យខ្លួនខ្លួនរៀនបាលីលើកទឹកចិត្តឲ្យខ្លួនខ្លួនលោកញ្ញាលើកដែរថារៀនអង់គ្លេសបកាយបើតែខ្ញុំថាឲ្យរៀនបាលីរៀនស្អីស្អីដើម្បីឲ្យយើងចេះពាក្យខ្លះចូលទៅក្នុង slide ហ្នឹងមានពាក្យបាលីខ្ញុំកណាមិនហានព្រោះចង់ឲ្យទាំងអស់គ្នាយល់ខាងលោកយៈយល់ខាងការអនុវត្តហើយទៅប្រតិផលយើងទៅយល់ហ្នឹងណាប៉ុន្តែទាំងអស់គ្នាត្រូវតែស្គាល់ឫសគល់ថាទាំងអស់គ្នានៅក្នុងពុទ្ធសាសនានៅក្នុងជីវិតមួយទៀតប្រកាសថាយើងសម្រាប់ជាទស្សនៈត្រូវហើយគេមានក្បួនមួយទៀតគឺ VSC ដើម្បីឈានទៅឲ្យដល់គោលដៅត្រូវមាន vision ទស្សនៈនឹងត្រូវ S មានន័យថា supportជាងទស្សនៈយើងត្រូវបណ្ដេញគ្មានអ្នកជួយគ្រប់គ្រងសពតើតើរងអ្នកគ្រប់គ្រងទាំងអស់ទាំងកហោះទាំងប្រសងទាំងអ្នកធំទាំងអ្នកតូចឲ្យមកជួយគ្រប់គ្រងអ្វីដែលយើងគិតហ្នឹងគិតត្រូវហើយមិនត្រូវមានអ្នកគ្រប់គ្រង
មានអ្នកគាំទ្រហើយទៅមិនរួចទៀតដោយសារមានខ្វះ C មួយទៀត capacity មានន័យថាយើងខ្លួនឯងវាយកខ្លួនឯងតែម្ដងស្ថាប័នយើងវាជួយមិនកើតតែម្ដងដូច្នេះរឿងខ្លះវាជារឿងខាងក្រៅរឿងខ្លះវាជារឿងខាងក្នុងអញ្ចឹង VSC ក៏សំខាន់ 3H ក៏សំខាន់ 3H ដូចជា H មួយហ្នឹងគិតក្បាល H Brain Head ក្បាលមួយទៀត Heart ត្រូវតែមានគុណធម៌មួយទៀត Hand ត្រូវតែធ្វើអត់ឈប់ឧស្សាហ៍ព្យាយាមមានសមាវិជ្ជាមគ្គមានវិមង្សាមានអីទៅជាមួយនឹងអស់ដូច្នេះមិនអាចរៀនមេនទេតែមួយថ្ងៃហ្នឹងណាទៅឲ្យចេញមកជោគជ័យត្មងដោយអង្គការជួយមានលេខថាបាត់ពីសោតអាប្របាររាប់ពាន់រាប់ម៉ឺនទៅថាអូមករៀនមួយថ្ងៃទៅជោគជ័យហ្នឹងអត់ទេវាជាការផ្សំផ្គុំនៅចំណេះដឹងនៅការអនុវត្តនៅបាត់ពីសោតក៏លើគ្នាបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងឲ្យសុំកុំឲ្យផ្លោះក៏បន្តិចម្ដងបន្តិចម្ដងបានវាទៅដល់ចំណុចមួយដែលយើងចង់បានដូចជាក្មួយក្មួយតាមទឹកអញ្ចឹងมันអាចទៅដល់ដាក់ឆ្នាំងនៅពីលើដាក់អុកនៅពីក្រោមហើយអង្គុយផងថាឲ្យវាទឹកនឹងពុះវាមិនពុះបើយើងអត់មានប្រកាសភ្លើងផងហ្នឹងដាក់តែឆ្នាំងគេដាក់អុកឥឡូវប្រកាសភ្លើងហ្នឹងដើរចោលបាត់មកវិញទឹកពុះដដែលព្រោះវាលុតបាត់ហើយវាឆេះតែដបងបន្តិចហ្នឹងដល់មកសបក់ទៀតយើងមកមើលទៀតឆេះហើយយើងដាក់ដល់ម្ដងទៀតតែយើងអត់នៅមើលដដែលដើរទៅបាត់ទៀតអត់លុតដដែលទឹកឲ្យពុះដដែលមានន័យថាចំណេះក្មួយក្មួយនៅតែអត់មានអញ្ចឹងនៅពេលដែលគ្មានសមាវិជ្ជាមគ្គនៅពេលដែលយើងគ្មានការខន្តីហើយនឹងភាពខន្តីឬក៏សមាវិជ្ជាមគ្គឬក៏ការប្រឹងប្រែងរបស់សាព្យាយាមជាប់ជាប្រចាំដែលព្រះអង្គលើកឡើងវិញអត្តបទធម៌ទាំង4ធម៌នឹងធ្វើយើងសម្រេចគួរគួររៀនទៅអត់ខុសទេឆន្ទៈវិរិយៈចិត្តវិមង្សានឹងទិញចាំមកមកណាត្រៃកោតធម៌ខន្តីសច្ចៈកតញ្ញូនឹងទិញចាំមកណាដាក់លើបាតឯងមកអានឹងអត់ទៅរួចសូមកញ្ចប់ដោយជំរាបជូនហើយនឹងប្រកាសថានៅក្រុមហ៊ុនទាំង12ទាំងអស់គ្នាត្រូវរៀនអរិយសច្ចៈសច្ចៈ4អរិយមគ្គទាំង8ហើយនឹងត្រៃកោសធម៌3ពង្រៀនឲ្យសាស្ត្រចារ្យតែសាស្ត្រអរិយដូចនុនថាងដូចអីចឹងលោកសិនគងឯទាំងអស់ហ្នឹងហើយទាំងអស់គ្នាត្រូវតែរៀននៅពេលរៀនត្រូវតែធ្វើសមាធិទាំងអស់គ្នាហើយជំរុញឲ្យទាំងអស់គ្នារៀនភ្លេងខ្មែរទាំងអស់គ្នារៀនធ្វើម្ហូបខ្មែរទាំងអស់គ្នារៀនស្ថាបត្យកម្មខ្មែរទាំងអស់គ្នានេះជាទិសដៅទៅមុខដែលសួរមិននឹងបានសូមអរគុណអរគុណយ៉ាងជ្រាលជ្រៅជាងគណនាអគ្គនាយកនិងមូលនិធិអៀងដែលបានផ្តល់របស់ពិសោធន៍ពេញថ្ងៃនឹងសុភិតជាស្រ័យនៅក្នុងដំណើរជីវិតលើកត្រឡប់ទៅសម្រួលមួយទៀតគឺប្រគល់បញ្ចាំងបែបរោសហរដ្ឋសិទ្ធិរបស់ពិសោធន៍ជាលក្ខណៈសាកម្ពុជាហើយជាសម្រួលហើយជាទទួលបញ្ចាំងប្រឹងពីផ្សល់ដែលបានដល់ស្រ័យឃើញថាសាសនាសម្ពុទ្ធគឺបាត់បន្តិចទី1លក្ខណៈសង្ខេប2ចប់ទី1សួរថាតើបំបត្តិធម៌ខ្ជិលយ៉ាងម៉េចហើយទី2គឺលោកសួរចេះប្រគល់ម្ចាស់ទៅរោលោកសួរថាតើដើម្បីកំចាត់អំពើទុច្ចរិតគឺធ្វើម៉េចតាមបែបសាសនាហើយដើម្បីធ្វើឲ្យពុទ្ធសាសនារុងរឿងត្រូវដើរយ៉ាងម៉េចដូចជារៀនទៅលាជាកំចាត់ទៅសួរដើម្បីបំបត្តិធម៌ខ្ជិលដល់យើងកុកខ្ជិលទេមានតែឆ្លើយចឹងដូចមានអ្នកផឹកស្រាអ្នកគាត់ទៅសួរអាត្មាដល់ព្រះអង្គហើយព្រះអង្គធ្វើមិនឲ្យតាឈប់ផឹកស្រាបាទថាអីជួយមិនទៅបាយធ្វើមិនព្រះអង្គខ្ញុំឈប់ផឹកទៅជាបាទហើយរឿងខ្លះមានអត់ព្រោះកូនអាចណែឆ្លើយចឹងមិនជាចំអល់ដល់ទេត្រូវហើយសួរត្រូវហើយតែធ្វើមិនក៏ឲ្យខ្ជិលខ្ជិលវាជាផ្នែកនៃអកុសលរបស់ចិត្តមួយអញ្ចឹងលោកចាស់បើកំណត់ដឹងថាខ្ជិលនឹងទៅនាំមកនៅទុកទៅកាត់បន្ថយនៅសេចក្តីខ្ជិលហ្នឹងហើយតែសួរមិនក៏ធ្វើបាត់ខ្ជិលដល់លោកចាស់ខ្លួនឯងវាអត់មាននរណាឲ្យធ្វើបានទេបើនិយាយជាអញ្ជើញមែនទេទៅថាអាកុសលមានន័យថាអ្វីអាក្រក់ក្នុងចិត្តហ្នឹងវានៅដិតតាមរហូតពេលព្រះអង្គចិត្តអប់រំចិត្តខ្ពស់ទៅអារបស់ទាំងហ្នឹងវាទៀងដល់ពេលណាព្រះអង្គគ្រោះដណ្ដប់ដោយរឿងរ៉ាវវិច្រើនទៅអារបស់អាក្រក់ហ្នឹងវាឡើងមកវិញអញ្ចឹងទៅវាអត់បានទេគុណអាចារ្យប៉ុន្តែជំនះមានឆន្ទៈព្រោះនៅក្នុងចិត្តហ្នឹងវាមានជាកុសលមានតែជារបស់ល្អនិងជារបស់អាក្រក់ហើយអ្នកសម្រេចចិត្តគឺគាត់តាមចិត្តហើយបងប្អូនទាំងអស់យូរមួយណា
ស្រឡាញ់ជាលឬក៏ស្រឡាញ់ល្អឯងហ្នឹងហើយវាស្នាសម្រាប់ខ្លួនឯងទៅហ្នឹងហើយតែមិនក៏ទៅទៅមិនតែយើងវិញវាវិញស្រឡាញ់ជាងជីវិតជាងអត់ទៅអាត្មានិយាយចេះថាកូនហើយកូនខំរៀនកូនស្រឡាញ់អីកូនស្រឡាញ់ប្រការតូចឬក៏ប្រការធំពាក្យថាប្រការធំគឺដងអង្គលថ្ងៃចេញពូមករៀនកូនស្រឡាញ់ប្រការតូចអានេះគេហៅប្រការតូចឬក៏កូនស្រឡាញ់ប្រការធំការធំដងអង្គលមានថាកូនស្រឡាញ់ប្រការធំសឹកមកទៅជួយស្រែទៅអូចឹងនេះវាជាការសម្រេចចិត្តតាមខ្លួនទី2នៅទីពីតទៅនឹងពុទ្ធសាសនាទៅណាសួរថាតើតែឃើញពុទ្ធសាសនាថាគឺមិនដើម្បីចាក់ធ្វើទុច្ចរិតមួយហើយនឹងឈ្មោះទៅរកការសានពុទ្ធសាសនាបែបពុទ្ធនិយមទៅនៃនេះធំមកកណ្ដាលនិយាយទៅអាចស្មានអ្នកស្មុគស្មាញហ្នឹងរឿងពុទ្ធសាសនានេះតាមពិតយើងមានធម៌អាចច្រើនទាំងអស់ប៉ុន្តែយើងអត់នាំមានបប្រតិបត្តិយើងចេះដល់មាននិយាយបាច់ហ្នឹងវាបាត់បប្រតិបត្តិតែចឹងទៅស្រុកយើងអត់សូវជួបពុះសោះនឹងរឿងល្អច្រើនកន្លងមកវិបត្តិហ្នឹងកើតមានតាំងពីសម័យធ្លាក់សម័យកូនមកបើចិត្តហូបហើយមួយឬមួយបើតាមចាស់បើសិនជាយើងនិយាយក្នុងក្របខ័ណ្ឌជាតិឬក៏ពិភពលោកទៅធំហើយយើងនិយាយក្នុងក្របខ័ណ្ឌបុគ្គលវិញថាប្រសិនណាបើយើងគ្រប់គ្នាព្យាយាមធ្វើខ្លួនឲ្យខ្លាយទៅជាបុគ្គលដែលមានធម៌បុគ្គលម្នាក់អានិសង្ឃសេចក្តីល្អរបស់បុគ្គលម្នាក់ហ្នឹងវាអាចជាឥទ្ធិពលទៅរាប់ពាន់អ្នកណាដូចថាលោកអង្គការគុណមានលីគាត់នឹងជួយសិស្សបានជាង10000បុគ្គលិក700ហើយនៅប្រព័ន្ធហើយមូលនិធិហ្នឹង7លានដុល្លារចំណាយមកខ្ញុំអង្គការនេះត្រៀម70លានដើម្បីកសាងតែឡៃតាថ្មនេះវាអត់មានអីគេទេនោះទឹកឡើងបិទបាទញោមដល់បានកសោចានត្រីនេះទឹកភីជើងរួមរីដែរជោគជ័យដែរបើយើងទាំងអស់គ្នាធ្វើសេចក្តីល្អគ្រប់គ្នាទៅបានហើយឲ្យសេចក្តីល្អនឹងសម័យនេះគាត់នឹងធ្វើឥឡូវតាមចេះទេដែលចេញជាពីពលរដ្ឋល្អបើប្រសងកុំបទុសាសនាកុំខ្វល់ខ្វាយអារាមអត់ទៅទុកដាក់បានទៅងំមានចំណៃមួយពីរមកយ៉ាងដែរដូចចឹងទៅវាប៉ះពីសពតែយ៉ាងប៉ុន្តែខត់មនុស្សអាក្រក់មិនឲ្យចូលមកកាន់សាសនាវាអត់បានទេហើយបើជាពលរដ្ឋយើងនាំគ្នាធ្វើបរិបទទៅប្រាជ្ញាទីប៉ុណ្ណឹងកូនឯងបើសិនជាយើងនាំគ្នាអត់គិតទេអាហ្នឹងវាជាប្រទេសយើងហើយវិបាកកើតមានទេណាបើយើងអត់គិតទេបើយើងអត់នាំគ្នាធ្វើរឿងល្អទេប៉ុន្តែបើកូនអាចកណាឆ្លើយដូចជារៀងពេលវល់បន្តិចប៉ុន្តែពេលវាអត់ច្រើនសូមឆ្លើយបែបពេលវល់ចឹងចឹងហ្នឹងសូមជឿតែស្ដាប់បានសំណួរចុងក្រោយកណាឆ្លើយសំណួរចុងក្រោយគឺសួរថា